ចាមានបងប្អូនណាដែលស្គាល់ផ្កានេះអត់ហើយដែលឃើញនៅតាមសួនផ្កាឬក៏តាមផ្ទះពីណាគេអត់ពីអីពីព្រោះអីផ្កានេះពីដំបូងខ្ញុំថាដើមច័ន្ទគ្រឹស្នាឬក៏ច័ន្ទគ្រឹះហ្វាប៉ុន្តែដល់ពេលដែលខ្ញុំ search នៅក្នុង YouTube តើវាអត់មានទេវាមិនមែនជាផ្កាហ្នឹងទេដល់ពេលហើយខ្ញុំចូលទៅ search ក្នុង Google Lens ខ្ញុំឃើញវាដាក់ថាដើមយូកាចាហើយដើមនេះមិនមែនជាដើមដែលមាននៅប្រទេសកម្ពុជាយើងទេតែឲ្យខ្ញុំអត់ដឹងថាការចំណិននិយាយទួតខ្ញុំគាត់បានមកពីណាទេគាត់យកមកដាំអញ្ចឹងណាអញ្ចឹងទៅខ្ញុំក៏កោះមកដាំនៅក្នុងផ្ទះខ្ញុំអញ្ចឹងបានផ្កានេះហើយផ្កាវាស្អាតបដ ாய் បងប្អូនស្អាតស្អាតទៅមែនទែនហើយខ្ញុំច្រឡំថាដើមច័ន្ទគ្រឹះស្វាហ្នឹងឯងតែមិនមែនទេហើយអើយតបនិយាយថ្ងៃមុនថាអត់ដែលឃើញផ្កាតែឥឡូវនេះចេញផ្កាឲ្យបងប្អូនអើយស្អាតណាស់នេះឲ្យខ្ញុំឃើញក្នុង Google Lens វាដាក់ដើមអញ្ចឹងឯង។